អេដាមហេនស៊ូរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានជួបសម្ដែងការគួរសមនិងពិភាក្សាការងារជាមួយនឹងអេដាម វ៉ាងវិនប៊ីនអាយ அக ៈរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមនិតចិនប្រចាំព្រតិជានៅចក្រកម្ពុជាជំនួសពីភិសាសាដែលធ្វើឡើងនទីស្តីការក្រសួងកាងារនិងមនោបដាវិទ្យាជីវៈនារាសីលថ្ងៃទី18ខែតុលាឆ្នាំ2024នេះផ្ដោតយ៉ាងសំខាន់ទៅលើកិច្ចសហប្រតិបត្តិការរវាងក្រសួងកាងារនិងមនោបដាវិទ្យាជីវៈជាមួយរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមនិតចិនលើវិស័យមនោបដាលជំនាញបច្ចេកទេសនៅកម្ពុជា ហើយនំហិង្សួរបានសម្ដែងការស្វាគមន៍យ៉ាងកក់ក្តៅចំពោះវត្តមានរបស់អៃដាមវ៉ាងវិនប៊ិនជាអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមនិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជាជាពិសេសអៃដាមរដ្ឋមន្ត្រីជឿជាក់ថាវត្តមានរបស់អៃដាមវ៉ាងវិនប៊ិននឹងជំរុញឲ្យតំណែងមិត្តភាពរវាងកម្ពុជានិងចិនកាន់តែស្្អិតរមួតបន្ថែមទៀត អគ្គរដ្ឋមន្ត្រីបានថ្លែងការអស្ចិនដល់រដ្ឋអភិបាលនៃប្រទេសជិនដែលជាដៃគូដ៏សំខាន់ក្នុងការបន្តអភិវឌ្ឍវិស័យសង្គមសេដ្ឋកិច្ចនៅកម្ពុជាដូចជាវិស័យហេដ្ឋារចនាសម្ព័ន្ធផ្លូវស្ពានអគារខ្ពស់ៗធមពលអគ្គិសនីការផ្តល់អាហារូបករណ៍សម្រាប់និស្សិតខ្មែរទៅសិក្សានៅប្រទេសជិនជាពិសេសវិស័យវិទ្យាសាស្ត្រកាត់ដេរសម្ភារៈដែលបានបង្កើតការងារជាច្រើនសម្រាប់កម្ពុជា តំណងនេះអាដាមរដ្ឋមន្ត្រីបានគូបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជានៅបន្តគាំពៀដល់វិនិយោគិនចិនក៏ដូចជាប្រជាជនចិនដែលកំពុងធ្វើការនៅក្នុងប្រទេសកម្ពុជាធ្វើយ៉ាងណាឲ្យប្រជាជនកម្ពុជានិងប្រជាជនចិនមានទំនាក់ទំនងល្អនិងទទួលបានផលប្រយោជន៍រួមគ្នាទៅវិញទៅមកចំណុចដ៏សំខាន់ដែលអាដាមរដ្ឋមន្ត្រីបានលើកឡើងនៅក្នុងចំណុចនេះដែរគឺការពង្រឹងកិច្ចសហប្រនបត្តិការរួមគ្នាលើវិស័យបដិវត្តន៍ជំនាញបច្ចេកទេសនៅតាមវិស័យស្ថានបដិវត្តន៍បច្ចេកទេសនានានៅកម្ពុជាដោយបច្ចុប្បន្នកម្ពុជាចិនក៏មានកិច្ច សម្រាប់ការបដិវត្តន៍ជំនាញបច្ចេកទេសនៅក្នុងខេត្តព្រះសីហនុផងដែរជាការឆ្លើយតបអាដាមវ៉ាងវិនប៊ិនបានថ្លែងការអគុណចំពោះអាដាមរដ្ឋមន្ត្រីដែលបានលើកពីតំណែងតំណងដ៏ល្អរវាងកម្ពុជាចិនជាពិសេសការពង្រឹងកិច្ចសហប្រតិបត្តិការលើការបដិវត្តន៍ជំនាញបច្ចេកទេសដោយអាដាមបង្ហាញការគ្រប់គ្រងនិងយល់ឃើញថាការបដិវត្តន៍ជំនាញបច្ចេកទេសសម្រាប់ប្រជាជនកម្ពុជានិងបង្កើនកម្លាំងពលកម្មជំនាញសម្រាប់បំពេញតម្រូវការសម្រាប់រូបចាក់ក្រុមហ៊ុនរបស់ចិននៅកម្ពុជា គណៈដែរបច្ចុប្បន្នការវិនិច្ឆ័យរបស់ក្រុមហ៊ុនចិននៅកម្ពុជាមានច្រើនដូចជាវិស័យកាដេឧស្សាហកម្មកែច្នៃរោគចាក់ផលិតសម្បកកង់កៅស៊ូជាដើមតន្តឹងទាំងការគ្រប់គ្រងចំពោះការពង្រឹងកិច្ចសហប្រតិបត្តិការនេះអេដាមវ៉ាងវិនប៊ិនបានលើកជាសំណើចំនួន2ទីមួយស្នើឲ្យមានការរៀបចំកិច្ចប្រជុំរវាងភ្នាក់ងាររដ្ឋាភិបាលកម្ពុជាជាមួយនឹងបណ្ដាក្រុមហ៊ុនវិនិយោគរបស់ចិននៅកម្ពុជាដើម្បីស្វែងយល់ពីដំណើរការ ក្នុងការបដិបដាលជំនាញបច្ចេកទេសសម្រាប់ប្រទេសកម្ពុជានិងទី2ស្នាក់ដល់ក្រសួងការងារនិងបរិបដាលវិទ្យាសាស្ត្រពិនិត្យមើលការចោះអនុស ரண ៈយោគយល់គ្នាជាមួយនឹងក្រសួងនៃប្រទេសចិនផងដែរចំពោះសំណាក់ទាំងពីរនេះអេដាមរដ្ឋមន្ត្រីបានបង្ហាញការគ្រប់គ្រងនិងគូបញ្ជាថាក្រសួងនឹងពិនិត្យទៅលើការរៀបចំតាមសំណាយនេះ Boostrong ឆ្ងាញ់រហូតឈ្នះពានរពន្ធរសជាតិកម្ពុជាឆ្ងាញ់ Super Taste Award Boostrong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ឈ្នះគ្នា